សួស្តីបងប្អូនអរគ្នាហើយនឹងសូមស្វាគមន៍មកកាន់ចម្រើន Channel ដោយបានសន្យាកាលពីសប្តាហ៍មុនអញ្ចឹងថាខ្ញុំនឹងបង្ហាញពីរបៀបធ្វើ Star Trail បែបនេះបាទឬ Star Effect បែបនេះបាទឬក៏ឲ្យឈ្មោះថាជាផ្កាយលក្ខណៈផ្កាយដុសកន្ទុយប៉ុន្តែវាមិនមែនជាផ្កាយដុសកន្ទុយនោះទេបាទនេះគឺជាការ process នៅក្នុងកម្មវិធី Photoshop បាទអញ្ចឹងមុននឹងបង្កើតបាន effect មួយនេះបងប្អូនត្រូវចេះរបៀបបង្កើត Star Trail ដូចខ្ញុំបានបង្ហាញកាលពីមេរៀនមុនអញ្ចឹងបាទបើសិនជាបងប្អូនថ្មីមិនទាន់ចេះធ្វើ Star Trail នេះទេបងប្អូនក៏មិនអាចធ្វើ Star Effect បែបនេះបានដែរអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចូលទៅមើលមេរៀនចាស់ដើម្បីមាន concept អញ្ចឹងយើងអាចធ្វើដំណើរទៅជាមួយគ្នាដើម្បីយើងអាចយល់អំពីការធ្វើ effect បែបនេះបាទអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំយកមេរៀនចាស់កាលពីមេរៀនមុនបាទយកមកដាក់បង្ហាញហើយយើងចាប់ផ្ដើមធ្វើតនៅពេលនេះបាទអញ្ចឹងរបៀបដាក់layer នេះបងប្អូនចេះហើយណាខ្ញុំមិនបាច់បង្ហាញទៀតទេបាទបើសិនជាបងប្អូនមានការភ្លៀងភ្លេចនៅកន្លែងណាមួយអាចបកទៅមើលមេរៀនចាស់ណាដែលខ្ញុំបានបង្ហាញជូនកាលពីមេរៀនមុនកាលពីប្រហែលថ្ងៃមុនហ្នឹងបាទអញ្ចឹងដើម្បីបានបងប្អូនមើលនៅកន្លែងនេះណាឲ្យមាន concept សិនចាំខ្ញុំបង្ហាញ concept ហើយចាំយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាខ្ញុំនឹងបញ្យល់ concept បងប្អូនបន្តិចដើម្បីបងប្អូនមាន base អញ្ចឹងបងប្អូនមើលផ្កាយទាំងអស់នេះវាចាប់ផ្ដើមពីចំណុចភ្លឺខ្លាំងរហូតទៅដល់ចំណុច0ឃើញទេវាភ្លឺទាំងចាប់ផ្ដើមដូចជា 100% 95 80 75 70អីចឹងទៅណាអញ្ចឹងនេះគឺវាទាក់ទងនឹង opacity នេះគឺវាទាក់ទងនៅកន្លែងនេះណាបងប្អូនឃើញនៅកន្លែងនេះបាទខ្ញុំនឹងបង្ហាញបងប្អូនអំពី shortcut របៀបធ្វើវាដើម្បីវាមានវិធីងាយស្រួលណាបាទអញ្ចឹងយើងបកមកកន្លែងនេះយើងដដែលបាទអញ្ចឹងយើងមើល layer របស់ photo នេះគឺយើងមើលកន្លែង opacity របស់វានេះគឺ 100% ណាអញ្ចឹងយើងចង់ឲ្យ layer ខាងលើបន្ទាប់នេះឲ្យវាទៅដូរទៅជា 95% 90% 85% ហើយនឹង 80% ហើយនឹងជាបន្តបន្ទាប់អញ្ចឹងរហូតដល់ 0% ណាអញ្ចឹងយើងនឹងធ្វើវាបាទដើម្បីមានភាពងាយស្រួលបងប្អូនមិនបាច់មកចាំវាយនៅកន្លែងនេះទេគឺវាមាន U ណាវា U វាយើងធ្វើការទៅវា U អញ្ចឹងខ្ញុំបង្ហាញ shortcut បងប្អូនមួយគឺបងប្អូនអាចប្រើ Alt បាទ Alt បូកជាមួយនឹងសញ្ញាឃ្នាបខាងស្ដាំណានៅលើ keyboard របស់យើងអញ្ចឹងវានឹង load មកខាងលើបើយើង Alt សញ្ញាឃ្នាបខាងឆ្វេងវានឹងចុះ layer មកខាងក្រោមបាទខ្ញុំឧទាហរណ៍ឲ្យណាបាទនៅកន្លែងនេះវាមានសញ្ញាឮសំឡេងបែបនេះដោយសារវាជាប់នៅកន្លែងនេះអញ្ចឹងបងប្អូនត្រូវ enter មួយណាឲ្យចាំនៅកន្លែងហ្នឹងណាអញ្ចឹងខ្លាច error រត់ឃើញបាទនេះខ្ញុំចុច Alt បូកនៅឃ្នាបខាងស្ដាំវាឡើងលើណាបើសិនខ្ញុំ Alt បូកនៅឃ្នាបខាងឆ្វេងវាទម្លាក់ចុះក្រោមមកវិញអញ្ចឹងយើងទម្លាក់រហូតដល់ layer ទី50បាទដែលយើងបានធ្វើកាលពីមេរៀនមុនណាបាទអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាបាទអញ្ចឹងដំបូងឡើយយើងត្រូវដូរ opacity នេះ opacity នៅ layer ដំបូងនេះយើងចង់ឲ្យផ្កាយខាងនេះគឺភ្លឺខ្លាំងអញ្ចឹងយើងទុកវា 100% ប៉ុន្តែនៅខាងលើបន្ទាប់នេះយើងយកវា 95% អញ្ចឹងយើងទៅទាំងអស់គ្នាណាអញ្ចឹងយើងគ្រាន់តែវាយ Alt ឃ្នាបខាងស្ដាំមករួចហើយយើងអាចវាយតួលេខចូលណាយើងអាចវាយ 95 បាទនៅកន្លែងនេះវាមានបញ្ហាបាទឮសំឡេងអីមិញបាទ95វាចេញលេខ95មកយើងឥឡូវយើងបន្តទៅទៀត95 90ចាំមានបញ្ហាទេណាបាទអញ្ចឹងយើងបន្តទៅទៀត90 85ហើយ80អញ្ចឹងយើងធ្វើបែបនឹងរហូតណាបាទ5ដាក់ឲ្យទេយើងត្រូវវាយបញ្ចូលបាទជួនកាលវាមានបញ្ហា error ខ្លះបងប្អូនត្រូវវាយលេខនឹងចូលបើវាយចូលហើយបងប្អូនត្រូវចុច enter ណាយើងវាយលេខ5បាទនៅបន្តមកទៀតនេះគឺយើងវាយលេខ0បាទលេខ0នេះគឺអត់មានតួលេខវាយដែរគឺយើងវាយលេខ0ដូចគ្នាណាបាទអញ្ចឹងយើងមើលហើយនៅកន្លែងនេះវាគ្រប់ចំនួនហើយយើងវាយរហូតដល់ opacity របស់វា0អញ្ចឹងរូបភាពខាងលើនៅសល់ប្រមាណនេះគឺយើងមិនត្រូវការវាទេគឺយើង select វាមកបន្ទាប់មកយើង Alt ហើយចុចនឹងសញ្ញា
ធុងសម្រាប់នេះបាទលុបចោលណាបាទរូបភាពនេះដូចជាមានបញ្ហានៅកន្លែងណាមួយបាទមិនបានយើងគិតថាមានបញ្ហានៅកន្លែងណាមួយព្រោះឃើញផ្កាយនៅកន្លែងនេះវាមាន error មាន dot នៅកន្លែងនេះណាអញ្ចឹងបើសិនបងប្អូនធ្វើទៅមាន dot មាន error បែបនេះបងប្អូនត្រូវមើលម្ដងទៀតមើលអាផ្កាយរបស់យើងនេះវាមានបញ្ហានៅកន្លែងណាមួយអញ្ចឹងបងប្អូនមើលតេស្តមើលអានៅកន្លែង opacity នេះអញ្ចឹងបងប្អូនដឹងថាទី1គឺដាច់ខាតត្រូវតែជា 100% អញ្ចឹងទី2 95 90 85 80 75 70 65 60 55 50 45 40 35បាទបងប្អូនធ្វើមើលទាំងអស់ណាវា error នៅកន្លែងណាបាទនេះ error នៅកន្លែងនេះមួយណាឃើញមាន 100% នៅកន្លែងនេះអញ្ចឹងបដោះនេះចេញទៅមកឃើញវា smooth ទេបាទនេះគឺជាបញ្ហាមួយដែលយើងជួបប្រទះអញ្ចឹងបើសិនបងប្អូនជួបប្រទះបែបនេះគឺត្រូវស្វែងយល់អំពី opacity នៅកន្លែងនេះណាបើបែបនេះក៏វាជា effect មួយស្អាតដែរប៉ុន្តែគ្រាន់ថាអ្វីដែលខ្ញុំបានបង្ហាញហ្នឹងគឺវាអត់មានតែបើបងប្អូនចង់ដាក់បែបនេះបងប្អូនត្រូវទុកមួយទៅទុក 100% បងប្អូនត្រូវយល់ថាហេតុអីបានវា smooth អញ្ចឹងឃើញទេបើសិនជាអានេះ 100% នេះគឺនៅ star នៅខាងចុងនេះឃើញទេបាទបើសិនយើងដកវាចេញមកគឺវាអស់ហើយអត់មានទេអញ្ចឹងបានថាចាប់ពី100រហូតដល់0ណាគឺវាជាប់គ្នាអញ្ចឹងវាមានលក្ខណៈឃើញ smooth អញ្ចឹងអញ្ចឹងបងប្អូនអាចសាកល្បងមើលរូបថតរបស់បងប្អូនដែលថតបានពីការថតផ្កាយណាបាទបើសិនជាបងប្អូនមិនទាន់ចេះរបៀបថតផ្កាយឲ្យបាន sharp នោះទេបងប្អូនអាចសរសេរ comment មកខ្ញុំមកបាទខ្ញុំនឹងអាចជួយបញ្យល់បងប្អូនណាយើងជិតដល់រដូវដែលយើងអាចចេញទៅថតផ្កាយបានស្អាតហើយបាទនៅក្នុងខែ4នេះបងប្អូនអាចទៅថតបានហើយអញ្ចឹងការថតផ្កាយហ្នឹងគឺយើងត្រូវទៅនៅពេលណាដែលអត់មានពន្លឺខែណាគឺមេឃស្រឡះអត់មានពន្លឺខែទេបើសិនជាមានពន្លឺខែបើណាយើងមើលផ្កាយអត់សូវឃើញអញ្ចឹងយើងទៅខែដែលល្ងិតអញ្ចឹងថ្ងៃដូចជាបាទថ្ងៃ1កើត2កើត3កើត4កើត5កើតនេះបងប្អូនអាចទៅថតបានហើយនៅពេលដែលខែលិចបាត់បងប្អូនអាចចាប់ផ្ដើមឃើញផ្កាយណាបាទអញ្ចឹងសម្រាប់មេរៀននេះគឺមានប៉ុណ្ណឹងបាទបើសិនជាបងប្អូនមានសំណួរទាក់ទងនឹងមេរៀននេះបងប្អូនអាច share comment មកខ្ញុំនៅខាងក្រោមនេះបាទបើសិនជាបងប្អូនគិតថាមេរៀននេះមានប្រយោជន៍សូមបងប្អូនចែករំលែកទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនយើងដែលគាត់មានបំណងចង់រៀនអំពីកម្មវិធីកែរូបបែបនេះណាបើសិនជាបងប្អូនអត់ទាន់ subscribe នៅលើ channel នេះទេសូម subscribe ហើយនឹងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានព័ត៌មាននៅពេលដែលខ្ញុំផុសវីដេអូថ្មីៗពេលក្រោយទៀតបាទអញ្ចឹងអរគុណយើងនឹងជួបគ្នានៅពេលក្រោយទៀត